19 ឆ្នាំ2022ទីពលផលពី2022ឆ្លាក់តផលសិស្សរៀនតាមអនឡាញគាត់បានអនុវត្តបានជោគជ័យការងារវាអនឹងវាមិនជាការងារប្របាយទេតែសំខាន់អត់មានអ្នកប្រាប់ផ្លូវកាលណាមានអ្នកប្រាប់ផ្លូវមានអ្នកបង្ហាញគាត់មិនឆាប់បានទេហើយគាត់ពួកគាត់សិតតែមានបទពិសោធន៍ក្នុងការធ្វើឲ្យគាត់ខ្វះនៅតិចនិកបន្ថែមទៅប៉ុណ្ណឹងឯងជាងក្នុងការរៀនយើងប្រាប់គេពី 3 ថ្ងៃចាប់តាមអាណត្តិបបដាបដាសំខាន់ឲ្យតែគាត់ធ្លាប់មានបទពិសោធន៍ធ្វើខ្លះតែបើអ្នកអត់ធ្វើខ្លះយើងត្រូវប្រើពេលយ៉ាងតិចណាក៏ចន្លោះពី1ទៅ10ថ្ងៃដែរអាណត្តិបបដាតែមានថាឲ្យទៅរកស្អីទៅធ្វើបាននេះយើងបានស្រាប់បានតាមដោយពីរោគអត់ចេះសោះមកធ្វើបានរោគស្ញាអើខូចតិចតួចរហូតដល់យើងអាចធ្វើបានដល់ដែលមានជំនាញតាមម្ដងហើយយើងប្រាប់ពេលតិចចឹងអញ្ចឹងបងប្អូនរៀនអាជំនាញហ្នឹងយើងមិនអាចមករៀនផ្ទ
mình thả xong rồi anh xong rồi thì cứ anh bằng tập tăng áp thay dương thôi chấp nhận tới cái sự khánh chúng tôi tập miền mê điện tăng lâm đồng nói đồng bề điện này chẳng ai complete và sân chỉ chung lại từ số từ sau xong rồi mới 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 điện chấp từ số ai sự khánh thì tôi miền xong rồi để chiếm bọc xa xong bọc xa đi chợ bao mai mua sản phẩm viên vọt hồi đó bye bye.